យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមចេញពីចំនួនសមុទ្រចិនខាងត្បូងនៅថ្ងៃប្រហ័សនេះហ្វីលីពីនបានថ្កោលទោសនិងចោទឆ្មាំសមុទ្រចិនថាបានមកស្ទាក់និងប្រើកាន់នងបាញ់ទឹកមកលើនាវាដែលត្រូវទៅផ្គត់ផ្គង់នីតិហ៊ីនហ្វីលីពីននៅម្ដុំកោះសេខិនថូម៉ាស់នៃប្រជុំកោះស្ប៉ាលីក្នុងសមុទ្រចិនខាងត្បូងហ្វីលីពីនបានទាមទារឲ្យប៉េកាំងដកថយចេញវិញពីតំបន់ជម្លោះអ៊ីនសុកមិញរីកា ក្នុងហេតុការណ៍ដែលបានកើតឡើងនៅថ្ងៃអង្គារជាសំណាងល្អគ្មានបុគ្គលិកហ្វីលីពីនណាម្នាក់រងរបួសទេប៉ុន្តែបេសកកម្មផ្គត់ផ្គង់ត្រូវអាក់ខាននេះបើតាមសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីក្រសួងការបរទេសហ្វីលីពីនដោយបានចាត់ទុកសកម្មភាពរបស់នាវាល្បាតចិនទាំង3គ្រឿងថាជាទង្វើខុសច្បាប់ជាមួយនឹងកំហឹងការថ្កោលទោសនិងការដាក់កំហុសលើចិនលោករដ្ឋមន្ត្រីហ្វីលីពីនបានអះអាងទៀតថានាវាហ្វីលីពីនជាមធ្យោបាយដ
ទេពេលកាំងត្រូវតែប្រយ័ត្ននឹងថយចេញទៅវិញក៏ប៉ុន្តែនាឆ្នាំនេះនាវាឆ្មាំសមុទ្រចិនរាប់រយគ្រឿងបានចូលមកកាន់តែគៀកកោះប្រជាប់ចំនួននៃប្រជុំកោះស្ប្រាតលីជាច្រកផ្លូវសេដ្ឋកិច្ចទំហំរាប់ពាន់លានដុល្លារនិងសម្បូរទៅដោយធនធានធម្មជាតិក្រោមសមុទ្រ ចិនទៀមទាគ្រប់គ្រងតំបន់ប្រជុំកោះនេះតែម្នាក់ឯងនិងមិនខ្វល់នឹងសេចក្តីសម្រេចរបស់តុលាការអន្តរជាតិកាលពីឆ្នាំ2016ដែលថាចិនគ្មានប្រវត្តិគ្រប់គ្រងលើតំបន់ប្រជុំកោះក្នុងសម្បត្តិចិនខាងត្បូងនេះទេពេលកាំងបានក្រសោបត្រួតត្រាលើកូនកោះជាច្រើនដែលកោះខ្លះស្ថិតនៅចម្ងាយប្រមាណតែ430គីឡូម៉ែត្រពីទឹកដីហ្វីលីពីនហើយកោះខ្លះទៀតចិនបានប្រែក្លាយទៅជាមូលដ្ឋានទ័ពមានបំពាក់កំពង់ផែនិងផ្លូវសម្រាប់ចុះ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តក្នុងការការពារសិទ្ធិមនុស្សនិងសិទ្ធិសេរីភាពរបស់ប្រជាជនក្នុងការបង្ហាញពីការប្តេជ្ញាចិត្តក្នុងការការពារសិទ្ធិមនុស្សនិងសិទ្ធិសេរីភាពរបស់ប្រជាជនបាទតាមលោករដ្ឋមន្ត្រីតុងវើរបស់ពេកាំងនេះពេលនេះគឺជាការគម្រាមកំហែងទំនាក់ទំនងពិសេសរវាងហ្វីលីពីននិងចិនខ្លាំងណាស់ បាទតាមលោករដ្ឋមន្ត្រីតុងវើរបស់ពេកាំងនេះពេលនេះគឺជាការគម្រាមកំហែងទំនាក់ទំនងពិសេសរវាងហ្វីលីពីននិងចិនខ្លាំងណាស់បាទទោះបីជាហ្វីលីពីនក្រោមការដឹកនាំរបស់លោកឌីតាតេបានពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចយ៉ាងខ្លាំងជាមួយចិនតែហ្វីលីពីនប្រកាន់ជំហរដាច់ខាតថាអធិបតេយ្យភាពតំបន់សមុទ្រចិនខាងត្បូងមិនអាចចរចាបានទេអង្គការក្រោយរងគ្រោះទឹកជំនន់នៅក្នុងបណ្ដាក្រុងជាច្រើនយ៉ាងធ្ងន់ធ្
ទឹកភ្លៀងបានហូរធ្លាក់យ៉ាងខ្លាំងមិនធ្លាប់មានលើតំបន់ប៉ៃខាងលិចប្រទេសកាណាដាបណ្ដាលឲ្យមានទឹកជំនន់ការហូរបាក់ដីសម្រាប់មនុស្សយ៉ាងហោចណាស់ម្នាក់និងបាត់ខ្លួន 4 នាក់កន្លែងខ្លះកំពស់ទឹកភ្លៀងតែមួយថ្ងៃស្មើស្ទើរនឹងភ្លៀងមួយខែទឹកជំនន់បានបំផ្លាញជីពិសេសដែនដីកសិកម្មដោយកសិដ្ឋានទ្របរយត្រូវរងការខូចខាតសត្វពាហនៈរាប់ម៉ឺនក្បាលបានងាប់ផ្លូវថ្នល់ត្រូវកាត់ដាច់ឬបិទចរាចរណ៍ផ្លូវដែកភ្ជាប់ទៅកំពង់ផែវិនខូវើត្រូវផ្អាកដែលជាការរំខានបណ្ដាញគត់គង់ប្រទេសយ៉ាងខ្លាំង បតាអភិបាលខេត្តនេះគឺជាភស្តុតាងដ៏ច្បាស់លាស់មួយទៀតនៃផលវិបាកបង្កឡើងដោយការប្រែប្រួលអាកាសធាតុនិងដោយចង្វើរបស់មនុស្សប្រឈមនឹងរលកឬត្បាតសុខភាពសាធារណៈដ៏ធ្ងន់ធ្ងរផងគ្រោះរាំងស្ងួតនិងភ្លើងឆេះព្រៃដ៏កំណាចកាលពីខែក្តៅផងឥឡូវត្រូវប្រឈមនឹងគ្រោះទឹកជំនន់ទៀតដូច្នេះកាណាដាត្រូវតែចាត់វិធានការជាបន្ទាន់ដាក់តំបន់ក្នុងភាពអាសន្ន តាមរយៈវិធានការដាក់ខេតខាងលិចក្នុងភាពអាសន្ននេះការស្ដារនិងស្ថាបនាផ្លូវថ្នល់ដែកខូចខាតដោយទឹកជំនន់និងបិទអស់ជាច្រើនថ្ងៃនឹងអាចលឿនរហ័សបានហើយក្នុងរយៈពេលដល់4ថ្ងៃយ៉ាងតិចរដ្ឋាភិបាលបានណែនាំមិនឲ្យមានការធ្វើដំណើរបំលាស់ទីមិនចាំបាច់ទេដោយទុកផ្លូវផ្ដល់អាទិភាពឲ្យតែការដឹកជញ្ជូនសម្ភារៈបរិការសំខាន់សេវាសុខាភិបាលនិងសុខភាពបន្ទាន់តែប៉ុណ្ណោះ នាយករដ្ឋមន្ត្រីកាណាដាបានសន្យាជួយស្ថាបនាតំបន់ឡើងវិញទីគួរអាកាសធាតុដ៏កំណត់នេះដោយថែមទាំងបានប្រកាសបញ្ចេញកងកម្លាំងទ័ពអាកាសជាច្រើនពាន់នាក់ដើម្បីមកជួយធ្វើប្រតិបត្តិការជម្លៀសប្រជាជនទឹកស្បៀងអាហារនិងការពារប្រជាពលរដ្ឋក្នុងតំបន់ដីទឹកនិងតំបន់បាក់ដី
លោកអ្នកស្ដាប់ជាទីមេត្រីនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះផ្ដោតទៅលើបញ្ហាអតិផរណាដែលអង្គការសហប្រជាជាតិបានចេញមុខព្រមានលើក្នុងរបាយការណ៍ដែលចេញផ្សាយនៅថ្ងៃប្រហ័សនេះជុំវិញរបាយការណ៍នេះយើងមានឈៀងបុប្ផាចូលខ្លួនមកអន្តរាគមន៍ជូនលោកអ្នកស្ដាប់ជម្រាបសួរបុប្ផាចា៎ចា៎ជម្រាបសួររចនា ចាស់ជំរាបសួររចនាចាបុប្ផាខណៈដែលសកម្មភាពសេដ្ឋកិច្ចពិភពលោកកំពុងតែងើបស្ទុះឡើងវិញនៅក្រៅវិបត្តិកូវីដ-19អង្គការឃ្នូសេតរបស់អង្គការសហប្រជាជាតិបានទាញសញ្ញាអាសន្នលើថ្ងៃប្រហ័សនេះពីបញ្ហាអតិផរណាទំនិញឡើងថ្លៃនៅក្នុងពិភពលោកបើតាមឃ្នូសេតតើកត្តាអ្វីខ្លះដែលអាចធ្វើឲ្យពិភពលោកត្រូវប្រឈមនឹងវិបត្តិអតិផរណានេះបុប្ផាចាចាស់រចនានៅក្នុងរបាយការណ៍របស់ខ្លួនចុះផ្សាយនៅថ្ងៃប្រហ័
ដោយសារតែវិបត្តិកូវីដកំពុងផែមួយចំនួននៅក្នុងពិភពលោកដូចជាកំពុងផែយ៉ាងធានជាដើមនៅប្រទេសចិនគឺបានបិទទ្វារការពីខែឧសភាដើម្បីទប់ស្កាត់ការឆ្លងរាតត្បាតជំងឺកូវីដចំណែកឯកប៉ាល់ជាច្រើនគ្រឿងគឺត្រូវបង្វែរផ្លូវធ្វើដំណាររបស់ខ្លួនដោយសារតែការជាប់គាំងនៅច្រកព្រែកជីក ស៊ូអេសនៅប្រទេសអេហ្ស៊ីបការពីខែមីនាកន្លងទៅនេះគឺនៅមិនទាន់និយាយអំពីឧបសគ្គខាងផ្នែករដ្ឋបាលក៏ដាស់ស្នាមនៅតាមកំពង់ផែដែលជាដើមហេតុធ្វើឲ្យកប៉ាល់ដឹកទំនិញជាច្រើនគ្រឿងគឺត្រូវបញ្ឈរជើងចោលនៅក្នុងសមុទ្រមិនអាចចូលទៅទម្លាក់ទំនិញតាមទាន់ពេលវេលាភិបាលអាចអួលនៅក្នុងបណ្ដាញដឹកជញ្ជូនគត់គង់ទំនិញឬក៏ការចំណាយពេលវេលាដ៏យូរដើម្បីដឹកជញ្ជូនតាមសមុទ្រនេះរចនាមិនត្រឹមតែធ្វើ
ចំនួនអ្នកដឹកជញ្ជូនបានកើនឡើងដល់ទៅ 7 ដង ចេះដែរនៅខែមីនាឆ្នាំមុនសម្រាប់ការដឹកជញ្ជូនពីកំពង់ផែទីក្រុងសៀមរាបទៅកាន់ទឹកដីរ៉ុបតម្លៃកុងតឺន័រមួយដែលមានប្រវែង 6 បើតាមអង្គការឃ្នូសិតរចនាបើសិនជាតម្លៃនៃការដឹកជញ្ជូនតាមផ្លូវសមុទ្រនៅតែបន្តកើនឡើងយ៉ាងលឿនស្លេវយ៉ាងដូចនេះវានឹងធ្វើឲ្យតម្លៃទំនិញនាំចូលហើយនិងទំនិញប្រើប្រាស់ជាទូទៅឡើងថ្លៃខ្ពស់ដែរហើយប្រទេសដែលប៉ះពាល់រងគ្រោះខ្លាំងជាងគេនោះរចនាដូចគេដឹងស្រាប់ហើយគឺបណ្ដាប្រទេសកោះដែលមិនសូវរីចម្រើនហើយនិងបណ្ដាប្រទេសក្រីក្រដែលពឹងអាស្រ័យខ្លាំងទៅលើទំនិញដែលនាំចូលពីបរទេសរចនា បូព៌ាមែនទែនទៅអតិផរណាកំពុងកើតមានរួចហើយនៅអាមេរិកដែលជាប្រទេសមហាអំណាចសេដ្ឋកិច្ចពិភពលោកនៅថ្ងៃពុធម្សិលមិញប្រធាននៃទីប្រឹក្សាអាមេរិកលោកជូបៃដិនទៅបានបញ្ជាឲ្យមានការស៊ើបអង្កេតទៅលើប្រេងឡើងថ្លៃខុសប្រក្រតីដែលជាដើមហេតុចម្បងមួយធ្វើឲ្យអតិផរណាមានអត្រាកើនឡើងភ្លាមៗនៅអាមេរិកអាមេរិកដែលជាប្រទេសផលិតប្រេងសំខាន់មួយមានសមត្ថភាពផ្គត់ផ្គង់ការប្រើប្រាស់ក្នុងស្រុកប៉ុន្តែហេតុអ្
ក្នុងការបោះឆ្នោតរបស់សិតតវិមានការពីពាក់កណ្ដាលឆ្នាំនេះដែរចំណាគណៈកម្មការប្រជាកម្មសហព័ន្ធដែលជាអញ្ញាធិការជាតិត្រួតពិនិត្យទូលាការធ្វើចំនួនអាមេរិកដែលគេជឿថាគឺធ្វើឡើងដោយមានចេតនាដើម្បីលុបបំបាត់ចោលនៃការប្រកួតប្រជែងផ្ដាច់មុខតម្លៃប្រេងនៅទីផ្សារសហព័ន្ធតំណាងក្រុមហ៊ុនប្រេងអាមេរិកវិញជាបានទីគុណខ្លាំងៗចំណាការរបស់លោកជូបៃដិនដែលពួកគេចាត់ទុកថាធ្វើឡើងគឺដើម្បីមុខមាត់នយោបាយតែប៉ុណ្
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលអាមេរិកនេះមិនមែនចេះតែឡើងថ្លៃដោយសារតែការកំណត់ប្រដេកដាររបស់ក្រុមហ៊ុននោះទេក៏ប៉ុន្តែវាឡើងថ្លៃក៏ដោយសារតែតម្លៃប្រេងឡើងថ្លៃនៅទីផ្សារអន្តរជាតិទៅតាមការតម្រូវការកើនឡើងនៅក្នុងពិភពលោក ម្យ៉ាងប្រេងឡើងថ្លៃនៅអាមេរិកនេះរចនាក៏ដោយសារតែនយោបាយរដ្ឋបិទផងដែររបស់ប្រធាននាយកដ្ឋានអាមេរិកលោកជូបៃដិនដែលបានដាក់នយោបាយដើម្បីបុព្វហេតុអាកាសធាតុដោយបានបញ្ជាឲ្យគេកាត់បន្ថយនៃការបូមប្រេងនៅប្រទេសអាមេរិកជាច្រើន ចាបុផាដើម្បីដាក់សម្ពាធធ្វើឲ្យតម្លៃប្រេងធ្លាក់ចុះនៅលើទីផ្សារអន្តរជាតិប្រធានាធិបតីអាមេរិកបានស្នើសុំផងដែរឲ្យសម្ព័ន្ធមិត្តនិងប្រទេសនាំចូលប្រេងសំខាន់ដូចជាចិននិងឥណ្ឌាជាដើមនឹងប្រើប្រាស់ប្រេងបំរុងក្នុងស្តុករបស់ខ្លួនតើប្រទេសទាំងនោះទំនងជាអាចយល់ព្រមធ្វើតាមអាមេរិកដែរឬទេចា
ប្រធានាធិបតីអាមេរិកចំណាំបានប្រកាសជាផ្លូវការសូមឲ្យប្រទេសដែលប្រើប្រាស់ហើយនឹងនាំចូលប្រេងច្រើនជាងគេទៅយកប្រេងនៅក្នុងស្តុកបម្រុងមកប្រើប្រាស់នោះទេដំណឹងនេះតាមពិតគឺចេញមកពីប្រភពស្និទ្ធទៅនឹងមន្ត្រីអាមេរិកតែប៉ុណ្ណោះបាទតាមប្រភពខាងលើរចនាលោកជូបៃដិនគឺបានស្នើឲ្យប្រទេសចិនឥណ្ឌាហើយនិងប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកដូចជាកូរ៉េខាងត្បូងហើយនឹងជប៉ុនជាដើមនឹងប្រើប្រាស់ប្រេងន
ចិនបានបង្កើតកិច្ចព្រមព្រៀងការពារប្រទេសដែលមានប្រជាធិបតេយ្យច្រើនជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលជាប្រទេសដែលមានប្រជាធិបតេយ្យច្រើនជាងគេក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលជាប្រទេសដែលមានប្រជាធិបតេយ្យច្រើនជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលជាប្រទេសដែលមានប្រជាធិបតេយ្យច្រើនជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលជាប្រទេសដែលមានប្រជាធិបតេយ្យច្រើនជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ
ដែលបានបង្ហាញថាជប៉ុនមានចំណុចខ្លាំងនៅក្នុងពិភពលោកសម្រាប់ធម្មពលជំរុញសេដ្ឋកិច្ចរបស់ខ្លួននោះគឺនៅមិនទាន់បង្ហាញចំហយ៉ាងណានោះទេក៏ប៉ុន្តែសម្រាប់ជប៉ុនដែលជាសម្ព័ន្ធនិមិត្តរបស់អាមេរិកគឺបាននិយាយហៅថាជប៉ុននឹងអាចពិចារណាសំណើរបស់អាមេរិក យ៉ាងណាក៏ដោយរចនាច្បាប់ដោយបោះជប៉ុនគឺបានហាមដាច់ខាតមិនអោយគេបញ្ចេញប្រើប្រេងនៅក្នុងស្តុកបម្រុងដើម្បីយកទៅប្រើនៅក្នុងទិសដៅកាត់បន្ថយទម្លាក់តម្លៃប្រេងនោះទេពីខាងកូរ៉េខាងត្បូងក៏មានយោបល់ដូចគ្នាជប៉ុនដែរសម្រាប់រដ្ឋាភិបាលសេអ៊ូលរចនាគេអាចបញ្ចេញប្រេងនៅក្នុងស្តុកបម្រុងសម្រាប់តែក្នុងករណីបន្ទាន់ដូចជាការខ្វះខាតប្រេងប្រើប្រាស់ក្នុងប្រទេសតែប៉ុណ្ណោះពលគឺគេមិនអាចចេះតែបញ្